ស្វាគមន៍មកកាន់ Channel Telegram លឹមសន្តិភាពអ្នកនិពន្ធនិង Channel YouTube Peep Motivation ពេលដែលបាក់ទឹកចិត្តមនុស្សភាគច្រើនចង់បានការលើកទឹកចិត្តពីអ្នកដទៃប៉ុន្តែការពិតសំឡេងលើកទឹកចិត្តល្អបំផុតនោះគឺជាសំឡេងចេញពីបេះដូងរបស់យើងគ្មាននរណាម្នាក់អាចកសាងយើងជាមនុស្សរឹងមាំក្រៅពីខ្លួនយើងឡើយមិនថារបួសបេះដូងប៉ុន្មានដងមិនថាគេបោកប្រាស់ប៉ុន្មានដងមិនថាបរាជ័យប៉ុន្មានដងបើដង្ហើមនៅដកកុំទន់អាលចុះចាញ់យើងធ្លាប់បរាជ័យយើងធ្លាប់ត្រូវគេបដិសេធយើងធ្លាប់ត្រូវគេបបង់យើងធ្លាប់ជួបមនុស្សលួចចាក់ពីក្រោយខ្នងយើងធ្លាប់ជួបមនុស្សឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយយើងធ្លាប់ត្រូវគេកេងប្រវាញ់យើងធ្លាប់ជួបមនុស្សប្រាប់យើងថាគេជាមិត្តតែការពិតនោះយើងជាសត្រូវនៅក្នុងចិត្តរបស់គេតែយើងមិនត្រូវចុះចាញ់ទេយើងត្រូវតែក្រោកឈរឡើងមិនថានរណាបដិសេធយើងឬក៏បបង់ចោលយើងយើងមិនត្រូវបដិសេធខ្លួនឯងហើយយើងរឹតតែគ្មានសិទ្ធិបបង់ខ្លួនឯងរស់នៅត្រឹមតែចិត្តល្អតែម្យ៉ាងមិនគ្រប់គ្រាន់ទេរឹងមាំថែមទៀតទើបមានក្តីសុខដោយក្តីស្រឡាញ់ពីប្រទេសកាណាដានាងខ្ញុំលឹមសន្តិភាពអ្នកនិពន្ធសូមអរគុណ